តាមចៅឯងអេផងស្ដាច់ពីអីណែទៅទៅស្លាញ់ឯនោះក៏បានដែរហើយកូនយាយនេះស្រីហើយយកមុខឯទុកឯណាហ្នឹងមកយូរម្ល៉េះហើយមកមួយហ្នឹងហើយមកពីអាំញ៉ាប់ទៅវិញនេះហើយមកគិតធ្វើវីដេអូធ្វើអីទេណយណាអូទៅមកហើយមិនមកធ្វើវីដេអូមកហើយទៅមកខ្ញុំមានរឿងមួយចង់និយាយមានអីរឿងស្អីគេខ្ញុំតខ្លួនហ្នឹងឯងមានរឿងអីទៀតខ្ញុំតខ្លួននឹងដឹងហើយដឹងរឿងអីគេហើយតាមដល់និយាយនិយាយរួមមានរឿងសំខាន់ណាស់ដូចថាអត់មានរឿងណាដែលល្អទេរឿងសំខាន់ហ្នឹងឯងព្រោះរឿងហ្នឹងខ្ញុំពិគ្រោះជាមួយម៉ែខ្ញុំរួចហើយតែទាំងខ្ញុំមិននិយាយមានអីឲ្យដាច់ស្រេចហ្នឹងអីគេខ្ញុំកាប់ផ្លែពីស្អីគេគឺសម័យមកថាខ្ញុំចេះចោះអឡូវមកសម្រេចពីម៉េចម៉ែទៅខ្ញុំស្អីណាទុកពីអីចង់ផ្ដាច់ផ្ដាច់ចង់ខ្ជាប់ខ្ជាប់អីម៉េចមកមកផ្ដាច់ពីជិលនៅជាមួយអីមានតែការឆ្លុះមានតែពិបាកអញ្ចឹងផ្ដាច់ពីទៅវាស្រួលជិលនៅយូរអូនៅជាមួយយើងពិបាកខ្លាំងហ៎ប្របាបើណៃទៅណែមិនចេះប្រាផងអញ្ចឹងបដាច់ពាកទៅវាល្អជាងអូអ្នកផ្សេងនៅជាមួយបងឯងស្អីនោះតបសាឲ្យពេលអីកន្លះម៉ោងហ្នឹងហើយទៅបានណៃបដាច់ពាកហើយមកឯងមិនបងឯងចង់បដាច់មកឯងបងឯងយកជាមួយម៉ែខ្ញុំទៅខ្ញុំមាននិយាយមួយគាត់ទេខ្ញុំមិនប្រាប់ណៃថាខ្ញុំបដាច់ពាកអីខ្ញុំខ្ជិលនៅស្អីនៅនាំញែងហៃអូនៅជាមួយយើងពិបាកខ្លាំងណាស់មែនបបាហ្នឹងហីម៉េចដល់មកលឺមកគ្នាស្គោះគ្នាហ្នឹងហ៎ហ៎នេះម៉ែងាយតែដើមសំខ្ញុំសំប្រាច់ពាកអូម៉េចបានបដាច់ពាកបដាច់អីទៀតហើយអីម៉េចហើយរឿងសំម៉េចថាខ្ញុំញ៉ៃញ៉ៃញ៉ៃមកសំតោហើយដល់ពេលនេះញ៉ៃញ៉ៃមិនសូវយកបដាច់ពាកម៉ែគិនម៉ែហើយសំម៉េចងល់គ្នាថតងល់គ្នាអីដែរហើយអត់អីផងហើយដល់ថ្ងៃនេះសំពាកបដាច់ហើយណាបដាច់ពាកឯណាទៀតហើយហើយខ្ញុំក៏ចេះខ្លះគេដែរណាខ្ញុំជាមនុស្សស្រីហ្មងគិតថាខ្ញុំមិនចេះខ្លះគេមែនដឹងតែខ្ញុំដឹងតែផ្ដាច់ពីអីខ្ញុំជឿហើយជឿទាំងពីដំបូងមកស្លាញ់ខ្ញុំធ្វើអីចុះហើយចៅឯងប្រុសហើយកូនយាយស្រីហើយដល់ពេលកូនស្រីនេះហើយដល់ពេលយាយនេះខ្មាស់យ៉ាងណាទៅអាប់ស្មោះយ៉ាងណាទៅយ៉ាងបើថាធ្វើអញ្ចឹងអើចៅអីគេធ្វើអញ្ចឹងមិនថែមិនបាច់នេះបដៅទៅបាញ់មកស្លែកខ្ញុំទៅពីដបងទៅមិនខ្ញុំទៅឃើញចំណុចអាក្រក់ឥឡូវប្រាច់ពីឥឡូវទៅក៏វាមិនតាន់ហួសពេលអូទៅមិនឃើញចំណុចអាក្រក់ហ្នឹងហើយតាមចៅអីអេផងប្រាច់ពីឯណែទៅទៅស្លាញ់ឯនោះក៏បានដែរហើយកូនយាយនេះស្រីហើយយកមុខឯទុកឯណាហ្នឹងធ្វើអញ្ចឹងយាយខឹងដែរហ្នឹងណាមិនធម្មតាអីបើដាច់ពីអីមកផ្លែមកផ្លែចាំហ៎បើចាំឲ្យឃើញឯណាទៀតឯងបានទៅថាបដាច់ឯនេះទៅយកនោះហ៎ហើយយើងឯកូនកូននិយាយឯស្រីហើយខ្មាស់គេប៉ុណ្ណាគួរមើលគួរកាត់មើលគួរកាត់ខ្លួនឯងទៅខ្ញុំគិតរួចខ្ញុំគិតរួចខ្ញុំចេញមកធ្វើជាងាងអញ្ចឹងហ៎ខ្ញុំចាំពីដំបូងមកហើយចាំមិននិយាយអញ្ចឹងទៅនិយាយអញ្ចឹងហ្នឹងខ្ញុំទៅឃើញទៅខ្ញុំមិនចេះក្រាក់ឥឡូវអញ្ចឹងខ្ញុំផ្ដាច់ពីឥឡូវមើលថានៅជាមួយគ្នាឈូគ្នាអីទីទួចនៅបានផងណាហើយចាំទៅមុខទៀតឲ្យយ៉ាងណាទៅមិននិយាយមកសោះសម្រាប់ទៀតពាក្យពាក្យភីលឹកលៀមចាំងហើយខ្ញុំខំចាំមកថតវីដេអូថតអីឥឡូវមានខ្ញុំមកចង់ប្រាប់តែប៉ុណ្្នឹងឯងទៅណាស់ពាក្យប៉ុណ្្នឹងឯងខ្ញុំមកយឺតនេះសារអញ្ចឹងណៃមកជិះរត់គាត់ទៅអើឥឡូវថាបដាច់ពាក្យក៏បដាច់ចុះឥឡូវនិយាយខឹងមិនបាច់មកតែនិយាយទៀតមិនឲ្យសង្ស័យទៀតនិយាយខឹងណាណាខ្ញុំប្រែងលេងតើនិយាយខ្ញុំមានបានប្រាច់ទៀតណាខ្ញុំបានប្រែងមកអូនលេងតើមានប្រាច់ទៀតណាប្រែងលេងតើណាខ្ញុំប្រែងលេងតើនិយាយ
ខ្ញុំមានបានប្រាច់ពីណាចង់ដឹងថាចាំមើលអូនខាងខ្ញុំអត់ហើយអេហើយវាឆ្លាញ់អត់អញ្ចឹងហ្នឹងហើយពីអញ្ចឹងហ្នឹងហើយអូហើយឯងចូលមកក៏ខ្ញុំខ្លាំងខ្លាំងដែរទៅមកចាយបាញ់បាញ់ទៅក្រែងលេងតាឃើញចៃក៏ចូលមកក៏ដឹងកថាខ្ញុំដែរចង់យល់និយាយមិនចង់និយាយអីគេប្រែងលេងអីហើយប្រែងលេងចឹងហីប្រែងចឹងចែកដៃគ្នាហៅខ្ញុំមកធ្វើវីដេអូហីមិនចឹងនេះហៅមកធ្វើវីដេអូតាខ្ញុំឥឡូវឥឡូវខ្ញុំពងធ្វើវីដេអូតាអីឥឡូវវានេះហើយវាថាប្រែងលេងទេឥឡូវវាសំទោសហើយធ្វើមកប្រែងលេងឈួតឈួតចឹងមកហីប្រែងចឹងហើយប្រែងមិនប្រែងចឹងប្រែងចឹងតាឯងចឹងមកឯងអត់ផៃខឹងគាត់ពីដបងនិយាយគាត់អត់ដឹងគាត់មិនខឹងគាត់លឺខ្ញុំនិយាយអញ្ចឹងនិយាយថាផ្ដាច់ពាក្យដាច់អីគាត់មិនខឹងបើកូនគាត់ស្រីហើយខ្ញុំប្រុសអាងអីមកសុំផ្ដាច់ពាក្យអូមានអញ្ចឹងហើយអីខាត់មើលតែអាឡូគេអាឡេរាំងលេងចុះរាំងលេងឈួតឈួតអញ្ចឹងទៅរាំងឈួតទៅមិនអីប្រែគូទៅរាំងគេខុសដែរវាមិនខុសទេតែម្ដងវាសុំផ្ដាច់ពាក្យមិនខុសទេហើយជឿខ្ញុំដែរចឹងហើយណាមជឿអត់បើជឿមានរឿងសើមិញអត់មិនជឿណាបើធ្វើមុខស្មួតមុខកម៉ៅប៉ែចេះហើយអញឃើញថាខ្លាញ់ថាទៅអមៃបាទអីគេទៅណាមកមិនខ្មិចវីដេអូបាច់ខ្លួនអីវ៉ាខ្ញុំមិនខ្មិចទេដឹងទេទៅសក្ដាមើលមិនធ្វើវីដេអូទេមកថតបណ្ដោយទៅចេះខ្មាស់បងអូនបងអូននៅក្រៅទៅទៅលេងទៅលេងទៅលេងតែឯងទៅតូនអត់ចេះគេមិនមកថតថតស្អីគេឈួតទេហើយអត់គេឈួតអ្នកណាគេអ្នកលេងប្រែងលេងសតបានដែរបានហ្នឹងឯងចេះខ្មាស់បងអូនបងអូនដើរទៅថាអូអ្នកចេះខ្មាស់ចេះខ្មាស់ចេះខ្មាស់ទៅទៅណាគេលេងសោះមើលមកកាន់មកបាក់ធ្វើវីដេអូទេមកធ្វើម៉ៃអី